ពេលនោះពេលនេះគឺជាពេលដែលត្រូវយើងគិតគូរថាតើយើងត្រូវធ្វើដូចម្តេចដើម្បីជំរុញការអភិវឌ្ឍតំបន់ភូមិភាគឦសានឲ្យក្លាយជាពលសេដ្ឋកិច្ចឯករាជ្យមានសមត្ថភាពមិនឆ្ងាយដាច់ខ្លាំងពេកពីតំបន់ដទៃនៅក្នុងការពិចារណាគោលនយោបាយសម្រាប់តំបន់នេះមានទិដ្ឋភាព3ដែលត្រូវគិតគូរព្រមគ្នាពលគឺមនុស្សចរន្តសេដ្ឋកិច្ចនិងភាពតភ្ជាប់ដែលពិបាកនឹងខ្វះខាតចំណុចណាមួយបានយើងចង់ឲ្យមនុស្សទៅរស់នៅប៉ុន្តែប្រជាជនដែលទៅនៅមិនអាចនៅយូរអង្វែងបានទេដោយសារគ្មានចរន្តសេដ្ឋកិច្ចហើយនៅពេលដែលយើងចង់ជំរុញឲ្យមានចរន្តសេដ្ឋកិច្ចវិនិយោគិនក៏អាចនឹងត្អូញថាលំបាកលើការភាពតភ្ជាប់ទៅនឹងទីផ្សារជាដើមដែលជាភាពបច្ចៈកលានៃទិដ្ឋភាពទាំង3ភាពតភ្ជាប់គឺជាចំណោទនៃកត្តាភូមិសាស្ត្រដ៏លំបាកមួយអ្នករៀបចំគោលនយោបាយត្រូវគិតគូរជារឿយៗថានៅពេលដែលយើងចង់ឲ្យមានភ្ញៀវទេសចរមកលេងញឹកញាប់នៅក្នុងតំបន់នេះថាតើយើងត្រូវបង្កើតភាពតាក់ទាញទុយបដិច្ចឲ្យខ្លាំងហើយអាចជំនះបានទៅលើរយៈចម្ងាយ7ម៉ោងនៃការធ្វើដំណើរតែធ្វើដោយម្ដេចឲ្យភ្ញៀវទៅហើយចង់មកម្ដងទៀតក្នុងរយៈចម្ងាយដ៏វែងបែបនេះចំណោទនេះពិតជាមិនមែនជាបញ្ហាងាយស្រួលនោះទេដូច្នេះហើយនៅពេលដែលដាក់ចេញគោលនយោបាយតាក់ទងនឹងតំបន់ភូមិភាគឦសានរាជរដ្ឋាភិបាលបានធ្វើការគិតគូរគ្រប់ជ្រុងជ្រោយដោយមានភាពបច្ចៈកលាទាំងលើ3ទិដ្ឋភាពគឺមនុស្សចរន្តសេដ្ឋកិច្ចនិងភាពតភ្ជាប់ទោះបីថាពេលខ្លះយើងមិនអាចមានធនធានផ្ដោតទៅលើទិដ្ឋភាពទាំង3ព្រមគ្នាក៏ដោយឧទាហរណ៍លើទិដ្ឋភាពមនុស្សកាលពីថ្ងៃទី28ខែមករាឆ្នាំ2025ខ្ញុំបានប្រកាសដាក់ចេញនូវកម្មវិធីផ្ដល់ដីការពារព្រៃដើម្បីរួមគ្នាអភិវឌ្ឍដោយចីរភាពដោយលើកកម្ពស់សិទ្ធិការកាប់ដីធ្លីរបស់ប្រជាពលរដ្ឋតាមរយៈការជំរុញការវាស់វែងការចុះបញ្ជីដីធ្លីការចេញបានកម្មសិទ្ធិជូនប្រជាពលរដ្ឋក៏ដូចជាការបន្តផ្ដល់នូវដីសម្បត្តិសង្គមកិច្ចជូនអតីតកម្លាំងប្រដាប់អាវុធនិងគ្រួសារទ័ពនិងនគរបាលជាតិនៅតាមព្រំដែននិងប្រជាពលរដ្ឋក្រីក្រលើទិដ្ឋភាពចរន្តសេដ្ឋកិច្ចនៅថ្ងៃនេះតែម្ដងខ្ញុំបានដាក់ឲ្យអនុវត្តកម្មវិធីពិសេសជំរុញការវិនិយោគនៅក្នុងខេត្តទាំង4នៅភូមិភាគឦសាននៃប្រជាណាចក្រកម្ពុជានៅឆ្នាំ2025-2028ដើម្បីជំរុញឲ្យមានការវិនិយោគឯកជនកាន់តែសកម្មបង្កើនជាចរន្តសេដ្ឋកិច្ចបង្កើតការងារនិងភាពតាក់ទាញប្រមូលផ្ដុំប្រជាជនយើងឲ្យទៅប្រកបអាជីវកម្មនិងរស់នៅកាន់តែច្រើនឡើងនៅក្នុងតំបន់នេះចំពោះទិដ្ឋភាពតភ្ជាប់ការគិតគូរពីការកសាងហេដ្ឋារចនាសម្ព័ន្ធរូបវន្តគឺជាការងារដែលធ្វើឡើងឥតដាច់បន្តពីមួយអាណត្តិទៅមួយអាណត្តិទៅប្រើប្រាស់គ្រប់មធ្យោបាយនិងធនធានទាំងថវិកាជាតិហិរញ្ញប្បទានគ្រប់គ្រងពីដៃគូអភិវឌ្ឍនិងការចូលរួមចំណែកពីប្រជាជននិងវិស័យឯកជនឧទាហរណ៍ជាក់ស្ដែងគឺការចូលរួមដ៏សស្រាក់សស្រាំពីសំណាក់ប្រជាពលរដ្ឋខ្មែរទាំងក្នុងនិងក្រៅប្រទេសនៅក្នុងមូលនិធិកសាងហេដ្ឋារចនាសម្ព័ន្ធតាមព្រំដែនដោយផ្ដោតលើការកសាងផ្លូវកវ៉ាត់ព្រំដែនដែលតាមរយៈនេះកងវិស្វកម្មរបស់យើងកំពុងមមាញឹកឈូសឆាយផ្លូវពុះពៀជំនះរាល់ឧបសគ្គគ្រោះថ្នាក់ការលំបាកគ្រប់បែបយ៉ាងខិតខំប្រឹងប្រែងធ្វើការស្ថាបនាខ្សែក្រវ៉ាត់ផ្លូវខ្សែក្រវ៉ាត់ព្រំដែនកម្ពុជាវៀតណាមនៅក្នុងភូមិសាស្ត្រខេត្តមណ្ឌលគិរីនិងរតនគិរីបើនិយាយដោយខ្លីនៅពេលដែលយើងនិយាយពីការស្រឡាញ់ជាតិស្រឡាញ់ទឹកដីយើងត្រូវសួរដែរថាតើយើងការពារជាតិដោយម្តេចនៅពេលដែលយើងគ្មានទាំងផ្លូវទាំងព្រំតំបន់នៅក្រោមដែនអធិបតេយ្យភាពរបស់យើងផងនោះតើយើងអាចការពារទឹកដីរបស់យើងដែលនាំគ្នាស្រែកតាម Facebook ពីក្រៅប្រទេសបានដែរយ៉ាងណាប្រសិនបើគ្មានកងទ័ពឬប្រជាជនរស់នៅការពារតាមព្រំដែនដោយផ្ទាល់នោះពិតជាមិនអាចទៅរួចទេកិច្ចការពារព្រំដែនដែលមានប្រសិទ្ធភាពនិងចីរភាពមិនមែនត្រឹមផ្ដោតលើការងារកសាងលេនដ្ឋានរឹងមាំនោះទេប៉ុន្តែគឺការជំរុញការកសាងខឿនការពារជាតិរបស់ប្រជាជនតាមរយៈការកសាងនិងអភិវឌ្ឍតាមបណ្ដោយព្រំដែនដោយរួមទាំងការកសាងហេដ្ឋារចនាសម្ព័ន្ធរូបវន្តដូចជាផ្លូវកវ៉ាត់ព្រំដែនដែលបង្កលក្ខណៈសម្រាប់ការរីកចម្រើននៅក្នុងតំបន់នោះផងដែរ
Speak New and Best TV ព័ត៌មានក្នុងដៃអ្នកខ្ញុំសូមគូបញ្ជាក់បន្ថែមលើអ្វីដែលជាលក្ខណៈពិសេសសម្រាប់កម្មវិធីពិសេសនៅភូមិភាគឦសានទី1គឺលើការលើកទឹកចិត្តលើសលប់យើងផ្ដល់ការលើកទឹកចិត្តលើសពីច្បាប់វិនិយោគហើយបើកវិសាលភាពធំលើសពីគម្រោងវិនិយោគដែលមានលក្ខណៈសម្បត្តិគ្រប់គ្រាន់យើងហៅ Go-Logo ក្នុងវិស័យអតិភិបដែលរួមបញ្ចូលទាំងវិស័យទូទៅគម្រោងពង្រីកនៃ Go-Logo ផងដែរលើសពីនេះទៀតសម្រាប់សកម្មភាពធុរកិច្ចដែលកំពុងដំណើរការនៅក្នុងខេត្តទាំង4តែមិនទាន់បានចុះបញ្ជីពន្ធដារអាចចុះបញ្ជីពន្ធដារដោយស្ម័គ្រចិត្តនៅក្នុងឆ្នាំ2025នេះហើយទទួលបានការលើកលែងនៅពីដីទោសទណ្ឌបំណុលពន្ធនិងការផាកពិន័យជាប្រាក់ចំពោះការមិនបំពេញអនុលោមភាពកន្លងមកផងដែរក្រោយពីបានចុះបញ្ជីពន្ធដាររួចរាល់សកម្មភាពធុរកិច្ចទាំងនោះក៏អាចស្នើសុំការលើកទឹកចិត្តដោយត្រូវចុះបញ្ជី Go-Logo នៅឆ្នាំ2025នេះទី2យន្តការច្រកចេញចូលតែមួយដោះស្រាយបញ្ហានៅនឹងកន្លែងយន្តការនេះគឺជាយន្តការសំខាន់ដែលយើងត្រូវអនុវត្តកន្លងមកបានជោគជ័យតាមរយៈក្រុមការងារជំរុញការវិនិយោគក្នុងខេត្តបរសៀនរុដែលជាក្រុមការងារចំពោះកិច្ចអន្តរក្រសួងក្រុមការងារនេះដើរតួនាទីជាច្រកចេញចូលតែមួយដែលមានតួនាទីពិនិត្យវាយតម្លៃនិងផ្ដល់ការអនុម័តគម្រោងផ្ដល់លិខិតអនុញ្ញាតនិងអាជ្ញាប័ណ្ណនានាជាកញ្ចប់ទៅលើគម្រោងវិនិយោគនៃកម្មវិធីពិសេសនិងតាមដានត្រួតពិនិត្យលើការអនុវត្តគម្រោងទាំងនោះក្នុងស្មារតីនេះរាជរដ្ឋាភិបាលបានបង្កើតក្រុមការងារជំរុញការវិនិយោគនៅក្នុងភូមិភាគឦសានដែលវិនិយោគិនអាចដាក់ពាក្យស្នើសុំការអនុម័តគម្រោងនិងលិខិតស្នាមពាក់ព័ន្ធផ្សេងជាមួយនឹងក្រុមការងារនេះតែម្ដងដោយពុំចាំបាច់ឆ្លងនីតិវិធីដោយឡែកតាមក្រសួងស្ថាប័ននីមួយហើយនៅពេលដែលជួបបញ្ហាក៏អាចស្នើការសម្របសម្រួលដោះស្រាយពីក្រុមការងារដោយផ្ទាល់ដែលមានការិយាល័យនៅអគារមណ្ឌលអភិវឌ្ឍធុរកិច្ចទៅ OCIC ជ្រោយចង្វាឬនៅតាមរដ្ឋបាលខេត្តទាំង4ទី3ការជំរុញវិនិយោគិនក្នុងស្រុកនិងសហគ្រាសធុនតូចនិងមធ្យមយើងចង់ផ្ដោតលើការអភិវឌ្ឍសហគ្រាសធុនតូចនិងមធ្យមដូច្នេះហើយរាជរដ្ឋាភិបាលបានបន្ធូរបន្ថយលក្ខខណ្ឌនៃទំហំទុនវិនិយោគអបបរមាចាប់ពី$10,000ឡើងទៅគឺអាចស្នើសុំគោលការណ៍វិនិយោគពីគណៈកម្មការជំរុញអភិវឌ្ឍទិសឦសាននេះដើម្បីចុះបញ្ជី Go-Logo នៅក្រមប្រឹក្សាអភិវឌ្ឍកម្ពុជាឬអនុគណៈកម្មការវិនិយោគរាជធានីខេត្តតាមនីតិវិធីជាធរមានការដាក់ទំហំទុំបែបនេះក៏ដោយសារថាយើងចង់លើកទឹកចិត្តវិនិយោគិនក្នុងស្រុកឲ្យចូលរួមបានកាន់តែច្រើនតាមការដែលអាចធ្វើទៅបានទី4គឺការផ្ដល់ហិរញ្ញប្បទានគាំទ្របញ្ហាហិរញ្ញប្បទានគឺជាបញ្ហាប្រឈមដែលក្រុមការងារបានទទួលមតិត្រឡប់វិញជាច្រើនហើយដូច្នេះហើយរាជរដ្ឋាភិបាលនឹងត្រៀមថវិកាមួយចំនួនដើម្បីដាក់ចេញនូវកម្មវិធីហិរញ្ញប្បទានក្រោមអត្រាការប្រាក់សមរម្យដែលផ្ដោតជាពិសេសលើសហគ្រាសធុនតូចនិងមធ្យមសហគមន៍កសិកម្មទំនើបនិងសហគមន៍ទេសចរតាមរយៈធនាគារអភិវឌ្ឍជនបទនិងកសិកម្ម ARDP និងធនាគារសហគ្រាសធុនតូចមធ្យមកម្ពុជា SME Bank ទី5ការខិតខំជំរុញធនធានមនុស្សគាំទ្រកង្វះខាតធនធានមនុស្សជាពិសេសសម្រាប់កសិកម្មនិងកសិឧស្សាហកម្មជាចំណោទហើយកម្មករយើងភាគច្រើនចង់ទៅធ្វើការនៅទីប្រជុំជនដូច្នេះរាជរដ្ឋាភិបាលបានសម្រេចផ្ដល់ការលើកទឹកចិត្តដោយកំណត់លក្ខខណ្ឌលើកលែងពន្ធលើប្រាក់បៀវត្សសម្រាប់កម្មករនិយោជិតខ្មែរដែលទទួលបានបៀវត្សប្រចាំខែស្មើនឹងឬតិចជាង2លានរៀលនិងបម្រើការងារនៅក្នុង Go-Logo ដែលមានប្រតិបត្តិការក្នុងខេត្តណាមួយនៅខេត្តទាំង4នៅភូមិភាគឦសានអាដាមលោកជំទាវអ្នកអញ្ញាលោកស្រីការដាក់ចេញនូវគោលនយោបាយគឺជារឿងមួយប៉ុន្តែការអនុវត្តជាក់ស្ដែងគឺជារឿងមួយទៀតខ្ញុំពិតជាចង់ឃើញកម្មវិធីពិសេសនេះពិតជាជួយបង្កើតចរន្តសេដ្ឋកិច្ចបានជាក់ស្ដែងដល់ភូមិភាគឦសានរបស់យើង
ហើយជោគជ័យនេះអាចកើតឡើងបានទាល់តែមានការចូលរួមសហការពីភាគីពាក់ព័ន្ធទាំងអស់ទាំងផ្នែករដ្ឋនិងវិស័យឯកជន Speak New and Best TV ព័ត៌មានក្នុងដៃអ្នក